Ok, chúng tôi sẽ báo cáo số công nhân chụp phim nào tiết không cả điểm sáng lên bảo dưỡng. Ngày nay dân riêng bỏ lại nơi ví dụ để việc quan cho một những shopping cả tên nhiều bán. Nó bây giờ bỏ vốn trên từ tên nhiều bán được ở trên từ hàng ra tục sáng ta bỏ vốn cua ra ví dụ vậy khác nơi nóng cái sang này. Ok là dương mình ví dụ chỉ ra để dân thời chạy nó thở bỏ lại. Ok là dương mỗi chấm nói trường sân máu cái đạp tham ấy. Sentences about shopping and buying things. គេដាក់ថាប្រយោគទាំងឡាយអំពីការទិញអីវ៉ាន់និងការទិញរបស់បបផ្សេងៗអញ្ចឹងពាក្យ sentence នេះប្រយោគវាច្រើនចាប់ពីទៅគេដាក់ s ទៅ about នោះអំពី shopping ការទិញអីវ៉ាន់ហើយពាក្យ buying ការទិញរបស់បបផ្សេងៗអញ្ចឹងពាក្យ shopping ហើយនិង buying វាដូចតែគ្នាទេណាគាត់ថា shopping ភាគច្រើនគេសំដៅលើការដើរផ្សារដើរតាមផ្សារទំនើបផ្សារផ្សេងៗហើយដល់ពី buying អាចជាការទិញអីផ្សេងៗដោយមិនចាំបាច់ផ្សារក៏បានទេតែទិញឡានទិញម៉ូតូទិញផ្ទះអញ្ចឹងណាហ្នឹងមិន shopping អានេះ buying ហើយ things វត្ថុផ្សេងៗគេរបស់ផ្សេងៗ general shopping sentences គេដាក់ថាប្រយោគទិញអីវ៉ាន់ទូទៅណា general ទូទៅអូខេឥឡូវយើងមានប្រយោគទិញអីវ៉ាន់ទូទៅមានខ្លះឥឡូវទី1 number 1 I like going shopping on weekends ខ្ញុំចូលចិត្តទិញអីវ៉ាន់ going shopping ទៅទិញអីវ៉ាន់ខ្ញុំចូលចិត្តទៅទិញអីវ៉ាន់នៅចុងសប្តាហ៍អូខេអញ្ចឹងពី weekends គេសរសេរមានឯងចេះមានន័យថារៀងរាល់ចុងសប្តាហ៍ Saturday and Sunday ថ្ងៃសៅរ៍អាទិត្យណាចុងសប្តាហ៍នេះគឺសំដៅលើថ្ងៃសៅរ៍អាទិត្យ on weekends នៅចុងសប្តាហ៍នៅរៀងរាល់ចុងសប្តាហ៍ហើយពាក្យ going shopping មានន័យថាទៅទិញអីវ៉ាន់ go នេះគេដាក់ in ដោយសារវាឈរនៅខាងក្រោយពាក្យ like គេយល់ស័ព្ទដែលឈរនៅខាងក្រោយពាក្យ like បងប្អូនអាចធ្វើគេយល់ស័ព្ទនេះទៅជាច្រើនបានដាក់ in វាមកនេះជា pattern របស់វាអូខេ I like going shopping on weekends ខ្ញុំចូលចិត្តទៅទិញអីវ៉ាន់នៅចុងសប្តាហ៍នៅរៀងរាល់ចុងសប្តាហ៍ Okay, number 2, she went to the mall to buy new clothes. She went to the mall. នាងបានទៅផ្សារទំនើបអញ្ចឹង mall នេះគឺសំដៅលើពពួកផ្សារទំនើបផ្សេងៗណាវាអាចធំអាចតូចអូខេអញ្ចឹង went មកពាក្យ go បានទៅ go ទៅដល់អតីត went បានទៅ She went to the mall នាងបានទៅផ្សារទំនើប to buy ដើម្បីទិញnew clothes សម្លៀកពាក់ថ្មី clothes សម្លៀកពាក់ហើយពាក្យ new នេះថ្មី buy តែទិញអូខេសង្កត់តំបន់ចេះណាអូខេ number 3 ទី3 we need to buy some groceries for dinner ពួកយើងត្រូវការទិញគ្រឿងទេសខ្លះសម្រាប់អាហារពេលល្ងាចជិះ dinner អាហារល្ងាច for dinner សម្រាប់អាហារល្ងាចហើយពាក្យ groceries នេះគឺគ្រឿងទេសគ្រឿងហូបចុកគ្រប់បែបយ៉ាងគេប្រើសរុបចូលគ្នាគេប្រើពាក្យថា groceries ធម្មតា grocery ចប់ដោយសារ y ប៉ុន្តែគេដូរ y ទៅជា is ដោយសារវាជាទម្រង់ plural ហ្នឹងវាច្រើនចាប់ពី2ឡើងទៅអូខេ need ត្រូវការអញ្ចឹងពួកយើងត្រូវការ to buy ដើម្បីទិញគ្រឿងទេសខ្លះសម្រាប់អាហារល្ងាចអូខេ number 4 ទី4 he bought a new pair of shoes yesterday គាត់បានទិញ a new pair of shoes មានន័យថាស្បែកជើងមួយគូថ្មីកាលពីម្សិលមិញអញ្ចឹង bought បងប្អូនចេះមកពីពាក្យ buy ទិញតែ bought បានទិញជា past tense ជាទំនោរអតីតកាលហើយពាក្យ pair នេះគូ shoes ស្បែកជើងអញ្ចឹងកាលណាស្បែកជើងវាស្បែកជើងមួយគូយើងមិនដែលទិញស្បែកជើងមួយជាហៀងមែនទេទិញមួយគូអូខេចឹង a new pair of shoes មានន័យថាស្បែកជើងមួយគូថ្មីចឹងគាត់បានទិញស្បែកជើងមួយគូថ្មីកាលពីម្សិលមិញអូខេ number 5 ទី5 Can I pay by credit card តើខ្ញុំអាចគេដាក់បង់លុយឬក៏ឲ្យលុយដោយកាត់ credit បានទេដោយកាត់ credit ទៀតបានទេអញ្ចឹងពី credit card ហ្នឹងបងប្អូនស្គាល់គឺកាតធនាគាររបស់យើងហ្នឹង credit card Can I pay by credit card តើខ្ញុំអាចចេញលុយ
ឬក៏ឲ្យលុយនឹងដោយ credit card បានដែរឬទេអូខេ number 6 ទី 6 how much does this cost ជឿពាក្យ cost មានន័យថាមានតម្លៃហើយពាក្យ how much ថ្លៃប្រមាណអូខេអញ្ចឹងបង្កើតសំណួរគេដាក់ថា how much does this cost គេថារបស់នេះមានតម្លៃប៉ុន្មានតើរបស់នេះមានតម្លៃប៉ុន្មាន number 7 ទី 7 that's too expensive for me នោះគឺថ្លៃពេកណាស់សម្រាប់ខ្ញុំអញ្ចឹងពាក្យ expensive មានន័យថាថ្លៃដល់ពាក្យ too មានន័យថាពេក too expensive នោះគឺថ្លៃពេកការដែលគេប្រើ too អញ្ចឹងមានន័យថាមិនអាចទទួលយកបានណាគឺវាមានកម្រិតថាពេកវាអត់ល្អ too expensive ថ្លៃពេក for me សម្រាប់ខ្ញុំ that's too expensive for me នោះគឺថ្លៃពេកសម្រាប់ខ្ញុំអូខេ number 8 do you have this in a smaller size តើអ្នកមានរបស់នេះនៅក្នុងទំហំតូចជាងនឹងបានទេដូចយើងទិញអាវទិញខោទិញស្បែកជើងអញ្ចឹងវាធំអញ្ចឹងយើងចង់សួររកអា smaller size អាទំហំដែលតូចជាងនឹងអញ្ចឹងបងប្អូនអាចសួរថា do you have this in a smaller size តើអ្នកមានរបស់នេះនៅក្នុងទំហំតូចជាងនឹងបានទេអូខេមានន័យតើអ្នកមានទំហំតូចជាងនឹងបានទេយើងនិយាយសម័យអញ្ចឹងណាអូខេ number 9 ទី 9 I'm just looking thank you I'm just looking មានន័យថាខ្ញុំគ្រាន់តែមើលលេងទេអរគុណដូចយើងដើរទៅហាងទំនើបអញ្ចឹងយើងដើរមើលអីវ៉ាន់ពេលគេសួរថាតើអ្នកត្រូវការអ្វី what would you like អញ្ចឹងទៅ what would you like sir អញ្ចឹងទៅតើអ្នកត្រូវការអ្វីដែរលោកយើងចង់ប្រាប់គេថាខ្ញុំគ្រាន់តែមើលលេងទេអូខេ I'm just looking ខ្ញុំគ្រាន់តែមើលលេងទេណា thank you អរគុណហើយអរគុណអ្នកហើយអូខេ number 10 can I try this on តើខ្ញុំអាចពាក់សាកមើលរបស់នេះបានទេអញ្ចឹងនៅពេលដែលបងប្អូនទិញអីវ៉ាន់ដូចជាអាវសម្លៀកពាក់ស្បែកជើងអីចឹងបងប្អូនចង់សាកវាមើលសិនថាវាត្រូវឬក៏មិនត្រូវអញ្ចឹងបងប្អូនអាចប្រើប្រយោគថាម៉េចអូខេតើយើងទៅមុខទៀតអូខេ at the supermarket នៅឯផ្សារទំនើបអូខេ at the supermarket នៅឯផ្សារទំនើបអញ្ចឹងពេល supermarket នៅផ្សារទំនើបហើយគេដាក់លេខ11 12អញ្ចឹង11ច្បាស់អញ្ចឹងវាតពីលេខមុនណាតពីមុនអូខេលើកទី1ប្រយោគទី1គេដាក់ថាម៉េច I need to buy some milk and bread ខ្ញុំត្រូវការទិញទឹកដោះគោខ្លះនិងនំប៉័ងខ្លះអូខេអញ្ចឹងវា some ខ្លះ milk and bread មានន័យថាទឹកដោះគោនិងនំប៉័ងខ្លះអញ្ចឹងពេល need ត្រូវការខ្ញុំត្រូវការទិញ I need to buy some milk and bread នំប៉័ងនិងទឹកដោះគោខ្លះអូខេ12 Where can I find the rice តើខ្ញុំអាចរកអង្ករបាននៅទីណាអូខេអញ្ចឹងវា find រកឃើញហើយពាក្យ rice មានន័យថាអង្ករដូចយើងទៅទិញអង្ករអញ្ចឹងកន្លែងវាធំហើយវាច្រើនមុខយើងចង់សួរថាតើខ្ញុំអាចទៅរកអង្ករនៅកន្លែងណា Where can I find the rice អូខេអញ្ចឹងពាក្យ where កន្លែងណាណា can I តើខ្ញុំអាច find the rice ស្វែងរកអង្ករឃើញតើខ្ញុំអាចស្វែងរកអង្ករឃើញនៅកន្លែងណាអូខេ number 13 The fruits are fresh today អញ្ចឹងពាក្យ fruits មានន័យថាផ្លែឈើ fresh ហ្នឹងគឺស្រស់ today នៅថ្ងៃនេះអញ្ចឹងគេដាក់ផ្លែឈើគឺស្រស់ណាស់នៅថ្ងៃនេះផ្លែឈើគេដាក់ n ចេះមានន័យថាវាផ្លែឈើច្រើនមុខណាច្រើនមុខមិនតែមួយមុខទេព្រោះធម្មតាពាក្យ fruit ហ្នឹងវាជា uncountable noun នាមរកមិនបានប៉ុន្តែបើគេដាក់ n ចេះគឺករណីដែលផ្លែឈើហ្នឹងវាច្រើនមុខណាបងប្អូនThe fruits ផ្លែឈើ are fresh គឺស្រស់ today នៅថ្ងៃនេះអញ្ចឹងពាក្យ fresh គឺស្រស់ណាស្រស់បោះអូខេ number 14 14 Don't forget to get some eggs កុំភ្លេចទិញស៊ុតខ្លះអញ្ចឹងពាក្យ forget និងភ្លេចដល់ពាក្យ don't កុំវាជា imperative វាជាប្រយោគ imperative sentence ប្រយោគបញ្ជាកុំភ្លេច get ពេលនេះប្រែថាទិញអូខេស៊ុតខ្លះអូខេ complete ទិញស៊ុតខ្លះអូខេ number 15 លេខ15 The mid section is on the left អូខេ left ហ្នឹងគឺឆ្វេង section នេះគឺមានន័យថាផ្នែកនៅផ្នែក mid ហ្នឹងគឺសាច់អញ្ចឹងនៅក្នុងហាងគឺគេមាន section របស់គេគេមានដូចផ្នែកណាផ្នែកនេះដាក់អីផ្នែកខាងនេះដាក់អីអញ្ចឹងទៅណា
Chẳng cái the midsection bên này sầm nhầm sách is on the left គឺនៅខាងឆ្វេង Okay number 16 លេខ16 this basket is too heavy ចឹងពាក្យ heavy នឹងធ្ងន់ធូរពេក too heavy ធ្ងន់ពេក this basket មានន័យកន្ត្រកនេះគឺធ្ងន់ពេក Okay basket នឹងប្រែកន្ត្រកនេះគឺធ្ងន់ពេក is too heavy Okay number 17 17 let's check the price before buying let's check the price before buying អញ្ចឹងពេល let's មកពី let us មានន័យតោះយើងកាលណាយើងបបួលណាម្នាក់ធ្វើមួយយើងអាចប្រែតោះយើង check មើលតោះយើង check មើលអីគេ check the price តម្លៃ before buying មុនពេលទិញធម្មតាមុនពេលយើងទិញអីយើងត្រូវមើលតម្លៃសិនអញ្ចឹងណាត្រូវ check មើលនេះ check the price អញ្ចឹង let's check the price តោះយើង check មើលតម្លៃ before buying មុនពេលទិញអញ្ចឹងពាក្យ buy ទិញក្នុងនេះគេដាក់ buying គេដាក់ ing ដោយសារវាចូលនៅខាងក្រោយ preposition before ណា before មានន័យថាមុនពេល buying មុនពេលទិញ Okay number 18 18គេដាក់ថា do you have any discount on vegetables អញ្ចឹងពាក្យ vegetable បន្លែ vegetables ហើយពាក្យ discount ការបញ្ចុះតម្លៃអញ្ចឹង do you have ពេលនេះជាពាក្យសំណួរតើអ្នកមាន have នឹងមានណាតើអ្នកមានការបញ្ចុះតម្លៃខ្លះទេហើយនេះនឹងខ្លះតើអ្នកមានការបញ្ចុះតម្លៃខ្លះទេ on vegetables ទៅលើបន្លែ Okay number 19 19 I'll pay at the cashier ខ្ញុំនឹងបង់លុយនៅកន្លែងគិតលុយនៅកន្លែងអ្នកគិតលុយ cashier នឹងអ្នកគិតលុយបងប្អូនជួបផ្សារទំនើបគឺមាន cashier គេមួយសម្រាប់គិតលុយ I'll pay មកពីពាក្យ I will pay កន្លែងបន្ត double L ហ្នឹងគឺមកពីពាក្យ will ប្រែថានឹង I'll pay ខ្ញុំនឹងបង់លុយ pay សំដៅលើបង់លុយឬក៏ឲ្យលុយឬក៏ចំណាយលុយទៅលើមួយ pay I the cashier នៅកន្លែងគិតលុយនៅកន្លែងអ្នកគិតលុយ Okay number 20 លេខ20 I found everything I need ខ្ញុំបានឃើញរបស់គ្រប់យ៉ាងដែលខ្ញុំត្រូវការជាពាក្យ found មកពីពាក្យ find តែតទៅជា found everything របស់គ្រប់យ៉ាង I need ដែលខ្ញុំត្រូវការ Okay អញ្ចឹងបងប្អូនមេរៀននេះបណ្ណទីបញ្ចប់អរគុណសម្រាប់ការតាមដានទស្សនាហើយយើងជួបគ្នាម្ដងទៀតនៅមេរៀនក្រោយបងប្អូនកុំភ្លេចចុច Subscribe ចុចសញ្ញាកណ្ដឹងដើម្បីទទួលមេរៀនពីខ្ញុំ